ស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី16ខែមករាឆ្នាំ2018នេះខ្ញុំលឹមកិច្ចហៀងនិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូពេជ្រចិន្តានឹងជួបដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះលោកអឺដូកានថាប្រទេសទូគីនឹងវាយបង្ក្រាបកងកម្លាំងសហរដ្ឋអាមេរិកដែលស្ថិតនៅភាគខាងជើងប្រទេសសេរីសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកខាងគណបកសាធារណរដ្ឋប្រៀបធៀបការវាយប្រហាររបស់លោកត្រាំទៅលើប្រព័ន្ធផ្សព្វផ្សាយទៅនឹងទង្វើរបស់លោកស្តាលីនក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិធ្វើទស្សនកិច្ចនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកសំរងស៊ីជឿថាចលនាសង្គ្រោះជាតិនឹងជួយឲ្យមានការដោះលែងអ្នកទោសមនសិការនិងការបោះឆ្នោតត្រឹមត្រូវនៅកម្ពុជាហើយនឹងសេចក្តីរាយការណ៍អំពីសភាតំបន់សូម៉ាលីឡែនអនុម័តសេចក្តីព្រាងច្បាប់ទី1ដែលចាត់ទុកការចាប់រំលោភជាបទឧក្រិដ្ឋលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូពេជ្រចិន្តាចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកនាងកិច្ចហៀងលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីរបស់ VOA ពីរដ្ឋធានី Washington ប្រធានាធិបតីទូគីលោករីជីបតៃជីបអឺដូកានបានមានប្រសាសន៍កាលពីថ្ងៃច័ន្ទថាប្រទេសទូគីនឹងវាយបង្ក្រាបកងកម្លាំងសន្តិសុខដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកប្រមាណជា 30,000 នាក់ដែលកំពុងតែស្ថិតនៅតាមបណ្ដោយព្រំដែនសេរីនិងខឺតលោកអឺដូកានបានថ្លែងតាមទូរទស្សន៍ពីខាងក្រៅទីក្រុងអង្ការ៉ាថាសហរដ្ឋអាមេរិកបានទទួលស្គាល់ថាខ្លួនបានបង្កើតកងកម្លាំងភេរវកម្មនៅតាមបណ្ដោយព្រំដែនរបស់យើងភារកិច្ចរបស់យើងគឺត្រូវវាយកំទេចកងកម្លាំងភេរវកម្មទាំងនោះឲ្យបានមុនវាកើតជារូបរាងលោកអឺដូកានកាលពីថ្ងៃច័ន្ទក៏បានថ្លែងផងដែរថាប្រទេសទូគីបានបញ្ចប់ការរៀបចំផែនការប្រតិបត្តិការនៅក្នុងតំបន់អាហ្វ្រិនដែលគ្រប់គ្រងដោយក្រុមខឺតព្រមទាំងនៅក្នុងទីក្រុងមែនបៃផងដែរផែនការនានាសម្រាប់ប្រតិបត្តិការថ្មីដែលដឹកនាំដោយសហរដ្ឋអាមេរិកត្រូវបានប្រកាសកាលពីថ្ងៃអាទិត្យនិងរួមបញ្ចូលក្រុមសកម្មប្រយុទ្ធសំទោសនិងរួមបញ្ចូលក្រុមប្រយុទ្ធនានាភាគច្រើនមកពីកងកម្លាំងប្រជាធិបតេយ្យសេរីដឹកនាំដោយកងកម្លាំងខឺត YPG ប្រទេសទូគីចាត់ទុកក្រុម YPG ថាជាផ្នែកមួយនៃក្រុម PKK ដែលក្រុងអង្ការ៉ាហៅថាជាក្រុមភេរវកម្មភាពតានតឹងរវាងរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុងអង្ការ៉ាបានកើតឡើងនៅស្របពេលដែលលោកអឺដូកាននៅតែបន្តអះអាងម្ដងហើយម្ដងទៀតថាកងទ័ពទូគីត្រៀមខ្លួនរួចជាស្រេចហើយដើម្បីប្រយុទ្ធជាមួយក្រុម YPG នៅក្នុងប្រទេសសេរីក្រមមន្ត្រីអាមេរិកបានថ្លែងកាលពីចុងសប្ដាហ៍កន្លងទៅនេះថាប្រតិបត្តិការថ្មីនេះគឺជាផ្នែកមួយនៃកិច្ចខំប្រឹងប្រែងដើម្បីផ្លាស់ប្ដូរពីការប្រយុទ្ធជាមួយក្រុមរដ្ឋអ៊ីស្លាមជ្រុលនិយមទៅជាប្រតិបត្តិការការពារសន្តិសុខនៅតាមព្រំដែនស្ថិតនៅភាគខាងជើងប្រទេសសេរីសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកខាងគណបកសាធារណរដ្ឋដែលជាអ្នករិះគន់លោកប្រធានាធិបតីដូណាល់ត្រាំខ្លាំងជាងគេបង្អស់មួយរូបនឹងថ្លែងសន្ទរកថានៅក្នុងសប្តាហ៍នេះថានឹងប្រៀបធៀបពីទង្វើរបស់លោកត្រាំទៅលើប្រព័ន្ធផ្សព្វផ្សាយទៅនឹងអត្តចរិតរបស់អតីតមេដឹកនាំសូវៀតលោកចូសេហ្វស្តាលីនយោងតាមប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបានឲ្យដឹងថាលោកជេហ្វ្លេកសមាជិកព្រឹទ្ធសភាប្រចាំរដ្ឋអារីโซណានឹងថ្លែងសន្ទរកថានៅថ្ងៃពុធនេះថាការវាយប្រហាររបស់លោកត្រាំទៅលើប្រព័ន្ធផ្សព្វផ្សាយគឺជាទង្វើមិនអាចទទួលយកបាននិងមិនដែលមានពីមុនមកលោកហ្វ្លេកត្រូវបានគេរាយការណ៍មកថាលោកថ្លែងថានេះគឺជាសញ្ញាប្រាប់ពីស្ថានភាពប្រជាធិបតេយ្យរបស់យើងដែលលោកប្រធានាធិបតីរបស់យើងប្រើពាក្យសម្ដីមិនសមរម្យដែលធ្លាប់បានប្រើប្រាស់ដោយមេដឹកនាំចូសេហ្វស្តាលីនដើម្បីពិពណ៌នាពីសត្រូវរបស់លោកលោកហ្វ្លេកសម្ដៅទៅលើសារដែលលោកត្រាំបានបង្ហោះនៅក្នុងបណ្ដាញ Twitter របស់លោកកាលពីខែកុម្ភៈឆ្នាំ2017ដែលលោកបានប្រកាសថាប្រព័ន្ធផ្សព្វផ្សាយធំៗនៅក្នុងសហរដ្ឋអាមេរិកគឺជាសត្រូវរបស់ពលរដ្ឋអាមេរិកាំងលោកហ្វ្លេកនឹងថ្លែងសន្ទរកថានៅថ្ងៃពុធនេះមុននឹងលោកត្រាំដែលជាអតីតអ្នកដឹកនាំកម្មវិធីកំសាន្តតាមទូរទស្សន៍ប្រកាសពីអ្វីដែលលោកដាក់ឈ្មោះថាកម្មវិធីពានរង្វាន់សម្រាប់ប្រព័ន្ធផ្សព្វផ្សាយដែលបោកប្រាស់និងពុករលួយជាងគេប្រចាំឆ្នាំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានធ្វើដំណើរទស្សនកិច្ចទៅប្រទេសអាហ្វហ្គានីស្ថានយ៉ាងបន្ទាន់ភ្លាមៗដែលនៅទីនោះក្រុមអ្នកការទូតបានជួបជាមួយនឹងរដ្ឋាភិបាលរួមជាតិនិងបានទៅត្រួតពិនិត្យមើលស្ថានភាពនៅក្នុងប្រទេសនេះជាលើកដំបូង
សមាជិកក្រុមប្រឹក្សា15នាក់ដែលបានធ្វើទស្សនកិច្ចនៅក្នុងទីក្រុងកាប៊ូលពីថ្ងៃទី13ដល់ថ្ងៃទី15ខែមករានេះគឺជាលើកដំបូងហើយដែលសមាជិកការទូតនៃក្រុមប្រឹក្សានេះបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសនេះចាប់តាំងពីឆ្នាំ2010មកអាយកៈរដ្ឋទូតប្រទេសកាហ្សាក់ស្ថានលោកខៃរ៉ាត់អ៊ូម៉ារ៉ូវដែលតែទើបតែកាន់តំណែងបន្តវេនជាប្រធាននៃក្រុមប្រឹក្សានៅក្នុងខែនេះនិងជាអ្នកដែលដឹកនាំប្រតិភូនេះបានថ្លែងថាដំណើរទស្សនកិច្ចនេះគឺជាឱកាសមួយដើម្បីប្រកាសជាថ្មីម្ដងទៀតពីការគ្រប់គ្រងរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដល់រដ្ឋាភិបាលនិងពលរដ្ឋអាហ្វហ្គានីស្ថាននិងកិច្ចខំប្រឹងប្រែងរបស់ពួកគេក្នុងការស្ដារឡើងវិញនូវសន្តិភាពស្ថិរភាពនិងដំណើរការអភិវឌ្ឍនៅក្នុងប្រទេសនេះរដ្ឋាភិបាលអាហ្វហ្គានីស្ថានបានខិតខំប្រឹងប្រែងកសាងប្រទេសរបស់ខ្លួនបន្ទាប់ពីគ្រប់គ្រងប្រទេសនេះអស់រាប់ទសវត្សរ៍មានចំនួនផ្ទៃក្នុងនិងចំនួននានាមកកាលពីឆ្នាំ2002ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានផ្ដល់អំណាចដល់បេសកកម្មនយោបាយដែលត្រូវបានគេស្គាល់ថា UNAMA ទៅតាមការស្នើសុំរបស់រដ្ឋាភិបាលថ្មីដែលបានដណ្ដើមយកប្រទេសត្រឡប់មកវិញពីក្រុមតាលីបង់ប្រទេសឥណ្ឌូនេស៊ីបានបង្កើតទីភ្នាក់ងារជំនួយបរទេសមួយជាលើកដំបូងដែលគូបញ្ជាក់ពីការជំរុញខ្លួនឯងឲ្យក្លាយទៅជាអ្នកកាន់តួនាទីដ៏ធំមួយនៅក្នុងទំនាក់ទំនងកិច្ចការសកលលោកនេះលោកស្រីរដ្ឋមន្ត្រីការបរទេសរ៉េតណូម៉ាស៊ូឌីបានប្រកាសកាលពីសប្តាហ៍កន្លងទៅនេះថាការបង្កើតទីភ្នាក់ងារជំនួយនេះគឺជាភ្នាក់ងារតែមួយគត់ដែលនឹងជួយពង្រឹងដល់ផ្នែកការទូតឥណ្ឌូនេស៊ីរួមទាំងជំនួយមនុស្សធម៌របស់ឥណ្ឌូនេស៊ីផងដែរកាលពីខែមុនលោកស្រីម៉ាស៊ូឌីបានធ្វើឲ្យគេចាប់អារម្មណ៍នៅពេលដែលលោកស្រីប្រតិកម្មទៅនឹងការបដូរស្ថានទូតសហរដ្ឋអាមេរិកទៅក្នុងទីក្រុងយេរូសាឡឹមប្រទេសអ៊ីស្រាអែលគឺមួយថ្ងៃបន្ទាប់ពីសេចក្តីប្រកាសរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំលោកស្រីបានបង្ហាញខ្លួនដោយមានពាក់កន្សែងរបស់ប៉ាឡេស្ទីនក្នុងនៃសាមគ្គីភាពជាមួយនឹងដែនដីប៉ាឡេស្ទីនលោកប្រធានាធិបតីឥណ្ឌូនេស៊ីជូកូវីដូដូបានបន្តតាមលោកស្រីដោយចេញជាសេចក្តីថ្លែងការណ៍ថ្កោលទោសប្រទេសអ៊ីស្រាអែលយ៉ាងខ្លាំងក្លាប្រទេសឥណ្ឌូនេស៊ីក៏ជាប្រទេសមួយក្នុងចំណោមប្រទេស2-3ទៀតដែលបានរិះគន់ទង្វើរបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាទៅលើក្រុមជនជាតិភាគតិចរ៉ូហីងយ៉ាកាលពីឆ្នាំមុននិងបានស្នើធ្វើជាដៃគូជាមួយប្រទេសហ្វីលីពីនដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធអ៊ីស្លាមប៉ូលីសអេស្ប៉ាញបានដឹងការពីថ្ងៃច័ន្ទថាសាកសពជនអន្តរប្រវេសន៍យ៉ាងហោចណាស់6នាក់ត្រូវបានគេរកឃើញនៅលើកោះខាណារីប្រទេសអេស្ប៉ាញសាកសព5នាក់ត្រូវបានគេរកឃើញនៅក្នុងទូកពងនៅឯឆ្នេរ Costa Teguise ដែលជាកន្លែងរមណីយដ្ឋានសម្រាប់ភ្ញៀវទេសចរមានប្រជាប្រិយភាពមួយជនអន្តរប្រវេសន៍ម្នាក់ទៀតបានស្លាប់ក្រោយពីក្រុមប៉ូលីសបានទៅជួយសង្គ្រោះរួចមកមានជនអន្តរប្រវេសន៍ប្រហែល18នាក់បានជិះទូកជាមួយគ្នាមកដល់ច្រាំងនិងត្រូវបានរកឃើញដោយក្រុមប៉ូលីសនេះគឺជាឧបទ្ទវហេតុដ៏អាក្រក់មួយនៅដើមឆ្នាំនេះអង្គការទេសន្តរប្រវេសន៍អន្តរជាតិ IOM រាយការណ៍ថាជនភៀសខ្លួននិងជនអន្តរប្រវេសន៍ចំនួន176នាក់បានស្លាប់ខណៈធ្វើដំណើរឆ្លងកាត់សមុទ្រមេឌីទែរ៉ាណេចេញពីប្រទេសលីប៊ីទៅកាន់ប្រទេសអ៊ីតាលីចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី10ខែមករានេះមន្ត្រីសំខាន់នៃគណៈបកសង្គ្រោះជាតិរួមទាំងលោកសំរាំងស៊ីបានប្រកាសបង្កើតចលនាថ្មីឈ្មោះថាចលនាសង្គ្រោះជាតិតែលោកសំរាំងស៊ីអះអាងថានឹងជួយប្រមូលផ្ដុំអ្នកគាំទ្របកសង្គ្រោះជាតិឡើងវិញដើម្បីទាមទារឲ្យមានការដោះលែងនិងអាចជួយឲ្យបកជំទាស់បានចូលរួមបោះឆ្នោតឡើងវិញនៅខែកក្កដាឆ្នាំ2018នេះប៉ុន្តែអ្នកវិភាគនឹងគណៈបកកាន់អំណាចថានេះគឺជាសញ្ញានៃការបែកបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិដែលជាគណៈបកជំទាស់ដ៏ធំនៅកម្ពុជាលោកនៅវណ្ណរិននៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកសំរងស៊ីមេដឹកនាំក្រុមជំទាស់ដែលភៀសខ្លួននៅក្រៅប្រទេសអាអាងនៅថ្ងៃអាទិត្យនេះថាការបង្កើតចលនាសង្គ្រោះជាតិថ្មីគឺដើម្បីជួយបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមក្នុងការបោះឆ្នោតនិងធ្វើឲ្យការបោះឆ្នោតនៅពេលខាងមុខមានភាពត្រឹមត្រូវទោះជាយ៉ាងណាក៏ដោយការបង្កើតចលនាថ្មីនេះត្រូវគេមើលឃើញថាជាសញ្ញានៃការប្រឆាំងរបស់គណៈបកជំទាស់ទៅវិញការលើកឡើងរបស់លោកសំរងស៊ីគឺធ្វើឡើងក្រោយពីការប្រកាសបង្កើតចលនាសង្គ្រោះជាតិកាលពីចុងសប្តាហ៍កន្លងទៅនេះដើម្បីប្រមែប្រមូលអ្នកគាំទ្រលទ្ធិប្រជាធិបតេយ្យនិងគណៈបកសង្គ្រោះជាតិឡើងវិញនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញដោយចលនានេះឲ្យដឹងថាមន្ត្រីចំនួន9រូបជាតំណាងនៃចលនារួមមានអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចំនួន6រូបគឺលោកអេងឆៃអៀងលោកសំរងស៊ីអ្នកស្រីមូសុខួរលោកតបវ៉ាន់ច័ន្ទលោកទួនយុដានិងអ្នកស្រីជូឡុងស៊ូម៉ារ៉ាភរិយារបស់លោកសំរងស៊ី
ចំណែកឯមន្ត្រី3រូបផ្សេងទៀតជាអតីតមន្ត្រីសង្គ្រោះជាតិដែលទទួលខុសត្រូវនៅខាងក្រៅប្រទេសរួមមានលោកជាកំលីលោកអឹងរិទ្ធីនិងលោកគីរីថ្លែងទៅកាន់អ្នកគាំទ្ររបស់ខ្លួននៅសហរដ្ឋអាមេរិកនិងផ្សាយតាមទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកនៅថ្ងៃអាទិត្យកន្លងទៅលោកសំរងស៊ីអះអាងថាចលនាថ្មីនេះគឺដើរស្របនឹងគណៈបកសង្គ្រោះជាតិដើម្បីប្រមូលផ្ដុំអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលកំពុងតែខ្ចាត់ខ្ចាយក្រោយការរំលាយនោះលោកថាចលនាសង្គ្រោះជាតិនឹងអាចត្រូវរលាយដោយខ្លួនឯងពេលដែលលោកកឹមសុខានិងអ្នកទោសមនសិការមួយចំនួនរួមមានសកម្មជនដីធ្លីបរិស្ថានសកម្មជននិងមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនទៀតត្រូវបានដោះលែងតាមរយៈចលនានេះអ្នកប្រជាធិបតេយ្យអ្នកស្នេហាជាតិអាចធ្វើការបានដើម្បីបើកផ្លូវឲ្យមានការបោះឆ្នោតត្រឹមត្រូវហើយយើងមិនចាំបាច់និយាយបន្ថែមទេបើបោះឆ្នោតត្រឹមត្រូវគឺឲ្យគណៈបកសង្គ្រោះជាតិឈ្នះដូច្នេះសូមយល់ឲ្យច្បាស់ថាចលនានេះមិនមែនមានបំណងបំបែកគណៈបកសង្គ្រោះជាតិមិនមានចលនាផងគណៈបកផងផ្ទុយទៅវិញជួយគ្នាយោងគ្នាក្នុងកលៈទេសៈដែលគណៈបកមិនអាចធ្វើអីកើតតើចលនាជួយគណៈបកបើកផ្លូវឲ្យគណៈបកតុលាការកំពូលនៃប្រទេសកម្ពុជាកាលពីខែវិច្ឆិកាកន្លងទៅសម្រាប់ធ្វើការរំលាយគណៈបកជំទាស់ដ៏ធំនៅកម្ពុជានិងហាមប្រាមមិនឲ្យមន្ត្រីសំខាន់និងសមាជិកនៃគណៈបកនេះចំនួន118នាក់ចូលរួមក្នុងសកម្មភាពនយោបាយចំនួន5ឆ្នាំក្រោមបទចោទតាក់ទិននឹងអំពើក្បត់ជាតិក្រោយការរំលាយគណៈបកសង្គ្រោះជាតិនិងការចាប់ខ្លួនមេដឹកនាំបកជំទាស់លោកកឹមសុខាតំណាងរាស្ត្រនិងមន្ត្រីសំខាន់របស់បកនេះបានរត់ភៀសខ្លួនទៅក្រៅប្រទេសចំណែកមួយចំនួនទៀតនៅក្នុងប្រទេសត្រូវបានបញ្ចប់ជីវិតនយោបាយរបស់ខ្លួនក្នុងវីដេអូខ្លីដែលផ្សាយតាមទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកសំរងស៊ីនៅថ្ងៃអាទិត្យកន្លងទៅក៏បានបញ្ជាក់ថាចលនាសង្គ្រោះជាតិដែលនឹងប្រមូលផ្ដុំអ្នកគាំទ្ររបស់គណៈបកនេះនឹងមានកម្លាំងជាងមុនហើយអាចធ្វើអ្វីៗច្រើនដែលគណៈបកនយោបាយក្នុងប្រទេសកម្ពុជាមិនអាចធ្វើបានហើយចលនានេះយើងអាចធ្វើសកម្មភាពខ្លាំងជាងគណៈបកទៀតបើយើងធ្វើសកម្មភាពជាគណៈបកអបមាថានៅជាគណៈបកយើងមិនអាចអំពាវនាវឲ្យប្រជារាស្ត្របះបោឲ្យប្រជារាស្ត្រងើបឈរឲ្យប្រជារាស្ត្រធ្វើបាតកម្មឲ្យប្រជារាស្ត្រប្រជាពលរដ្ឋជាពិសេសកម្មករធ្វើកោតកម្មឥឡូវនរណាហ៊ានអំពាវនាវអញ្ចឹងក្នុងជួរគណៈបកសង្គ្រោះជាតិនឹងច្បាស់គេរអរឿងខ្លាំងមែនទែនគឺគណៈបកមិនអាចទេហើយជាពិសេសអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឲ្យកងកម្លាំងប្រដាប់អាវុធឈរខាងប្រជារាស្ត្រកុំឈរខាងជនផ្ដាច់ការទោះជាយ៉ាងណាក៏ដោយការលើកឡើងរបស់លោកសំរងស៊ីគឺខុសពីតំណាងគណៈបកកាន់អំណាចនិងអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាដែលយល់ថានេះជាសញ្ញាមួយនៃការចាប់ផ្ដើមបែកបាក់របស់ក្រុមជំទាស់ទៅវិញអ្នកនាំពាក្យនៃគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនគឺលោកសុកអេសានបានថ្លែងប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាគណៈបកកាន់អំណាចប្រជាជនកម្ពុជាមិនមានក្តីបារម្ភចំពោះវោហារសាស្ត្ររបស់លោកសំរងស៊ីនោះទេហើយដំណើរការរបស់ចលនានោះទៀតសោតដែលលោកហៅថាជាឧទាមក្រៅច្បាប់គឺមានត្រឹមតែនៅក្រៅប្រទេសនោះទេអ្នកនាំពាក្យរូបនេះបន្តថាការបង្កើតចលនាថ្មីនេះអាចនាំដល់ការប្រឆាំងក្នុងក្រមអ្នកជំទាស់ដោយសមាជិកនិងតំណាងរបស់ចលនាសង្គ្រោះជាតិមិនបានបញ្ចូលអ្នកគាំទ្ររបស់លោកកឹមសុខានោះទេលោកសុកអេសានអ្នកនាំពាក្យនៃបកកាន់អំណាចរបស់លោកហ៊ុនសែនថ្លែងយ៉ាងដូចនេះឥឡូវនេះគឺតាមសភាពការថ្មីនេះយើងឃើញថាអ្នកបកកើតនឹងវាជាអ្នកនិយមគណៈបកភ្លើងទៀនហើយដូចជាកាសចោលសមាជិកមកពីគណៈបកសិទ្ធិមនុស្សតែបានយើងឃើញថាមានការខ្វែងគំនិតគ្នាអ្នកបកកើតទៅតែ5 6អ្នកទេសុទ្ធតែអ្នកមកពីភ្លើងទៀននិយមហើយចំណែកអ្នកដែលនៅសិទ្ធិមនុស្សនិយមហ្នឹងគឺថាមានការសតិអារម្មណ៍ប្រឆាំងមិនចង់ឲ្យមានការបកកើតចលនាខុសច្បាប់ជាឧទាមក្រៅច្បាប់នេះទេបាទដោយឡែកលោកបណ្ឌិតឡៅម៉ង្ហៃអ្នកខ្លាំមើលការវិវត្តស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាយល់ថាការបង្កើតចលនាថ្មីនេះគឺជាចំណុចផ្ដើមនៃការបែកបាក់របស់បកសង្គ្រោះជាតិពីគណៈបកទៅជាចលនាដែលលោកថាមានកម្រិតតូចជាងមុនហ
ើយលោកក៏មិនបានឃើញពីការចូលរួមរបស់តំណាងឬអ្នកគាំទ្របកនៅក្នុងស្រុកផងដែរការចាប់តាមនៃពីបញ្ចប់របស់គណៈបកគ្រួសារដោយសារណាយើងអត់ប្រាប់ថាវាជុំប្រាប់ប្រហារាជនាសម្ព័ន្ធរបស់គណៈបកបាទចាប់ក្នុងការធ្វើសកម្មភាពជាជ័យទេណាបាទចាបាទដូចជាដែលរបៀបនេះក៏របៀបគេអាចចាត់ថាជាគេកណ្ដាលណាបាទជិតខ្លៅបីយកទៅនិយាយអរាជនាសម្ព័ន្ធជារបៀបថាយុទ្ធការតាមជិតខ្លៅរបស់គេណាអ្នកនិយាយអាចដែរវាកាន់តែអាចដែរបាក់បាយដល់ទៅទៀតណាបាទទោះជាយ៉ាងណាក៏ដោយលោកឡៅមុងហៃយល់ថាចលនានេះនឹងមិនមានឥទ្ធិពលខ្លាំងក្លាអ្វីនោះទេចំពោះការបោះឆ្នោតនៅពេលខាងមុខហើយគណៈបកប្រជាជនកម្ពុជានឹងអាចគ្រងអំណាចតទៅមុខទៀតហើយស្ថានភាពនយោបាយក៏នឹងអាចអាក្រក់ជាងនេះប្រសិនបើសហគមន៍អន្តរជាតិមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោត2018ខាងមុខអាចតែអញ្ចឹងក៏ប៉ុន្តែគឺអត់ដោះស្រាយបញ្ហាអត់ដោះស្រាយភាពតានតឹងបាទឬស្ថានភាពអាក្រក់នេះផ្សាយទៅបាទបោះឆ្នោតបោះឆ្នោតដែលរៀបចំនៅក្នុងថាបរិយាកាសស្ងប់ស្ងាត់បាទតែពន្យាថាតែលក្ខណៈរបស់ជួយឲ្យមានការបោះឆ្នោតផ្សេងទៀតទៅនោះគឺលទ្ធផលមកក៏អត់ដោះស្រាយបញ្ហាដែរនៅជាជំងឺបោះដែរហើយជាតបបាជាដែលសំខាន់ប្រសិនជាគេបន្តទទួលស្គាល់លទ្ធផលការបោះឆ្នោតក្រោយការរំលាយគណៈបកសង្គ្រោះជាតិដែលគេមើលឃើញថាជាដៃគូប្រជែងដ៏សំខាន់របស់លោកហ៊ុនសែនក្នុងការបោះឆ្នោតជាតិឆ្នាំ2018ប្រទេសកម្ពុជារងការរិះគន់យ៉ាងខ្លាំងពីសំណាក់មជ្ឈដ្ឋានអន្តរជាតិដោយការនេះគឺវាប្រឆាំងពីគោលការណ៍ប្រជាធិបតេយ្យភ្លាមៗនោះដែរម្ចាស់ជំនួយធំៗមួយចំនួនពីបច្ចឹមប្រទេសបានសម្រេចកាត់ជំនួយនិងដាក់វិធានការនានាលើមន្ត្រីគណៈបកកាន់អំណាចហើយពួកគេដាក់ការសង្ស័យលើដំណើរការលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនមិនបានបង្ហាញពីក្តីបារម្ភឬការរារែកក្នុងការដាក់សម្ពាធលើក្រុមជំទាស់នោះទេលើសពីនេះទៀតសម្ព័ន្ធមិត្តនៃបកកាន់អំណាចគឺប្រទេសចិនកុម្មុយនីនិងរុស្ស៊ីបានបញ្ជាក់ពីការគាំទ្ររបស់ខ្លួនលើដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្របពេលដែលចលនាសង្គ្រោះជាតិថ្មីនៅឯបរទេសត្រូវបានបង្កើតលោកហ៊ុនសែនមេបកកាន់អំណាចបានបញ្ជាក់សារជាថ្មីនៅថ្ងៃច័ន្ទនេះថាលោកនឹងនៅតែជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជារយៈពេល10ឆ្នាំទៅមុខទៀតគឺដល់ឆ្នាំ2028លោកថាការស្ថិតនៅក្នុងអំណាចរបស់លោកគឺដើម្បីជួយប្រជាជននិងប្រទេសកម្ពុជាឲ្យក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA ជារបស់តំបន់សូម៉ាលីឡែនដែលជាសាធារណរដ្ឋបំបីរដ្ឋនេះបានអនុម័តសេចក្តីព្រៀងច្បាប់មួយជាលើកដំបូងដែលចាត់ទុកការចាប់រំលោភជាបទឧក្រិដ្ឋនិងដាក់ពន្ធនាគារដល់បុគ្គលដែលប្រព្រឹត្តអំពើនេះលោកហារ៉ាន់ម៉ារុះរាយការណ៍រឿងនេះពីទីក្រុងហាកៃសាតំបន់សូម៉ាលីឡែនហើយខ្ញុំលឹមកិច្ចហៀងជូនសេចក្តីប្រែសម្រួលដូចតទៅសេចក្តីព្រៀងច្បាប់ដែលបានអនុម័តកាលពីថ្ងៃសៅរ៍សប្តាហ៍មុនគឺជាលើកដំបូងដែលតំបន់សូម៉ាលីឡែនមិនត្រឹមតែចាត់ទុកការចាប់រំលោភជាបទឧក្រិដ្ឋទេប៉ុន្តែក៏ចាត់ទុកការបំពានគ្រប់ប្រភេទទៅលើស្ត្រីជាបទឧក្រិដ្ឋផងដែរសេចក្តីព្រៀងច្បាប់នេះបានរៀបរាប់ពីដំណើរការក្នុងការស៊ើបអង្កេតករណីទាំងនោះនិងកាត់ទោសឧក្រិដ្ឋជនសេចក្តីព្រៀងច្បាប់នេះនឹងបញ្ជូនទៅសភាជាន់ខ្ពស់ហើយអាចជាសេចក្តីព្រៀងច្បាប់សំខាន់លើកទី1ដែលចុះហត្ថលេខាដោយលោកប្រធានាធិបតីមូសប៊ីហ៊ីអាឌីដែលជាប់ឆ្នោតកាលពីខែវិច្ឆិកាឆ្នាំមុនអង្គការគាំទ្រស្ត្រីនិងសកម្មជនសិទ្ធិមនុស្សនៅតំបន់សូម៉ាលីឡែនស្វាគមន៍ការអនុម័តសេចក្តីព្រៀងច្បាប់នេះដែលបានទទួលអនុម័តដោយសមាជិកសភា46នាក់ក្នុងចំណោម51នាក់លោកស្រីណាហ្វីសាយូសឺហ្វម៉ូហាម៉េតនាយកប្រតិបត្តិអង្គការ Naget ដែលជាអង្គការគាំទ្រស្ត្រីមានមូលដ្ឋាននៅទីក្រុងហាកេសាតំបន់សូម៉ាលីឡែនក៏ជាអ្នកសរសើរម្នាក់ដល់ការអនុម័តរបស់សភាក្នុងចំណោមអ្នកផ្សេងទៀតផងដែរលោកស្រីបានប្រាប់ VOA ផ្សាយជាភាសាសូម៉ាលីថាយើងបានធ្វើការងារលើសេចក្តីព្រៀងច្បាប់នេះចាប់តាំងពីឆ្នាំ2011មកដោយឆ្លងកាត់ដំណើរការផ្សេងផ្សេងប៉ុន្តែយើងសប្បាយចិត្តណាស់ដែលសេចក្តីព្រៀងច្បាប់នេះត្រូវបានអនុម័តពលរដ្ឋសូម៉ាលីឡែនស្វាគមន៍ការសម្រេចនេះយើងសរសើរដល់សភាដែលបំពេញភារកិច្ចរបស់ពួកគេ
ក្នុងសេចក្តីព្រៀងច្បាប់នេះការពន្ធពងចាប់រំលោភនឹងត្រូវជាប់ពន្ធនាគារពី4ទៅ7ឆ្នាំបុគ្គលដែលរំលោភជនរងគ្រោះដោយប្រើហិង្សានិងការគំរាមកំហែងនឹងជាប់ពន្ធនាគារពី15ទៅ20ឆ្នាំបើសិនជាជនរងគ្រោះក្រោមអាយុ15ឆ្នាំនោះបុគ្គលដែលប្រព្រឹត្តបទរំលោភនឹងជាប់ពន្ធនាគារពី20ទៅ25ឆ្នាំបុគ្គលដែលចាប់រំលោភហើយបង្កឲ្យជនរងគ្រោះមានរបួសឬឆ្លងមេរោគ HIV នឹងជាប់ពន្ធនាគារអស់មួយជីវិតមានសេចក្តីរាយការណ៍ការឡើងពីករណីរំលោភតាក់ទងនឹងការចាប់រំលោភដោយពួកអនពាលការរំលោភដោយពួកអនពាលមិនត្រូវបានចែងនៅក្នុងក្រមព្រហ្មទណ្ឌដែលមានស្រាប់នោះទេប៉ុន្តែសេចក្តីព្រៀងច្បាប់ថ្មីនេះបានចែងមាត្រាជាក់លាក់មួយសម្រាប់កាត់ទោសការរំលោភដោយពួកអនពាលឲ្យជាប់ពន្ធនាគារពី20ទៅ25ឆ្នាំនាពេលថ្មីៗនេះមន្ត្រីមណ្ឌលសិទ្ធិមនុស្សតំបន់សមាលីឡែននិយាយថាការចាប់រំលោភគឺជាបទឧក្រិដ្ឋដែលត្រូវបានគេរាយការណ៍តិចជាងគេនៅតំបន់សមាលីឡែននៅឆ្នាំ2017ករណីចាប់រំលោភចំនួន81ត្រូវបានកាត់ទោសតែចំនួននេះមានតិចជាងចំនួនជនរងគ្រោះកាលពីមុនព្រឹទ្ធាចារ្យបានធ្វើការសម្រុះសម្រួលរវាងក្រុមគ្រួសាររបស់ជនប្រព្រឹត្តបទរំលោភនិងជនរងគ្រោះតែជារឿយៗតែងតែបង្កឲ្យមានអំពើអយុត្តិធម៌សម្រាប់ជនរងគ្រោះនៅករណីមួយចំនួនជនរងគ្រោះរៀបអាពាហ៍ពិពាហ៍ជាមួយជនប្រព្រឹត្តបទរំលោភនោះដោយសារតែសម្ពាធពីក្រុមគ្រួសាររបស់ស្ត្រីរងគ្រោះនិងព្រឹទ្ធាចារ្យលោកមហាម៉េតហឺស៊ីហ្វារ៉ាគឺជាព្រឹទ្ធាចារ្យម្នាក់ដែលធ្លាប់ធ្វើការសម្របសម្រួលប៉ុន្តែលោកថាលោកបានឈប់តាំងពីឆ្នាំ2006លោកហ្វារ៉ាថ្លែងថាមុនពេលយើងធ្វើការសម្របសម្រួលករណីមួយមួយយើងដោះស្រាយជាមួយបុគ្គលទាំងអស់ដែលពាក់ព័ន្ធហើយនាពេលនោះมันមានច្បាប់សម្រាប់ដោះស្រាយបញ្ហានេះនោះទេប៉ុន្តែឥឡូវមានករណីរំលោភដោយពួកអនពាលដោយករណីមួយអាចមានមនុស្សជាង10នាក់ចូលរួមប្រព្រឹត្តតែយើងមិនដឹងថាគួរចាប់ផ្ដើមដោះស្រាយករណីបែបនេះតាមរបៀបណាទេសេចក្តីព្រៀងច្បាប់ថ្មីនេះចាត់ទុកការសម្របសម្រួលឬការព្យាយាមណាដែលចង់ដោះស្រាយករណីរំលោភក្រៅប្រព័ន្ធតុលាការជាបទឧក្រិដ្ឋលោកមេធាវីគូលិតអាម៉េតចាម៉ាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សបានថ្លែងថានរណាដែលព្យាយាមធ្វើការសម្របសម្រួលករណីរំលោភនឹងត្រូវជាប់ពន្ធនាគារយើងសង្ឃឹមថាការធ្វើបែបនេះនឹងបំភ័យបុគ្គលដែលចង់ដោះស្រាយក្រៅប្រព័ន្ធតុលាការថាពួកគេអាចនឹងត្រូវរដ្ឋាភិបាលកាត់ទោសឲ្យជាប់ពន្ធនាគារលោកចាម៉ាបន្តថាលោកស្វាគមន៍សេចក្តីព្រៀងច្បាប់នេះដែលបានផ្ដោតលើការចាប់រំលោភនិងការបង្ពានផ្សេងៗទៅលើស្ត្រីនិងផ្ដល់អំណាចដល់ទីភ្នាក់ងារអនុវត្តច្បាប់ក្នុងការស៊ើបអង្កេតនិងកាត់ទោសជនប្រព្រឹត្តលោកបន្ថែមទៀតថានេះជាសេចក្តីព្រៀងច្បាប់ទំនើបមួយដែលផ្ដោតលើបទរំលោភតែកាលពីមុនបទរំលោភគ្រាន់តែជាមាត្រាមួយក្រោមក្រមព្រហ្មទណ្ឌតែប៉ុណ្ណោះតែនេះជាសេចក្តីព្រៀងច្បាប់ដែលកាត់ទោសបទរំលោភបានគ្រប់ជ្រុងជ្រោយតំបន់សូម៉ាលីឡែនបានប្រកាសបំបែករដ្ឋពីប្រទេសសូម៉ាលីកាលពីខែឧសភាឆ្នាំ1991ប៉ុន្តែមិនត្រូវបានអន្តរជាតិទទួលស្គាល់នៅឡើយទេពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីស៊ូពេជ្រចិន្តានឹងជួបព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកនាងកិច្ចហៀងប្រទេសកូរ៉េខាងជើងនឹងបញ្ជូនក្រុមប្រគំតន្ត្រីចំនួន140នាក់ទៅប្រគំតន្ត្រីនៅអំឡុងពេលការប្រកួតកីឡាអូឡាំពិករដូវរងាដែលនឹងធ្វើឡើងនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅខែក្រោយនេះដែលការនេះត្រូវបានរដ្ឋាភិបាលកូរ៉េខាងត្បូងយល់ថាជាការបោះជំហានទៅរកការផ្សះផ្សាគ្នាបន្ទាប់ពីភាពតានតឹងដោយសារកម្មវិធីនុយក្លេអ៊ែរអស់រយៈពេលរាប់ខែមកនោះក្រុមមន្ត្រីកូរ៉េខាងត្បូងថ្លែងថាការសម្រេចនេះត្រូវបានធ្វើឡើងនៅអំឡុងពេលកិច្ចប្រជុំរបស់គណៈប្រតិភូមកពីប្រទេសកូរ៉េទាំងពីរដែលជាកិច្ចប្រជុំលើកទី2នៅក្នុងភូមិផានមុនជុំស្ថិតនៅជាប់ព្រំដែននៅស្របពេលដែលពួកគេព្យាយាមធ្វើការពាក់ព័ន្ធទៅនឹងការចូលរួមនៅក្នុងការប្រកួតកីឡាអូឡាំពិករដូវរងារបស់កូរ៉េខាងជើងយោងតាមក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរបានឲ្យដឹងថាភាគីទាំងពីរបានយល់ព្រមថាការប្រគំតន្ត្រីនឹងធ្វើឡើងនៅក្នុងទីក្រុងសេអ៊ូលនិងនៅក្នុងតំបន់កាំងណាំងនៅជិតទីតាំងប្រកួតកីឡាអូឡាំពិកក្នុងទីក្រុងភ្យុងឆាងក្រុមមន្ត្រីកូរ៉េខាងត្បូងថ្លែងថាកូរ៉េខាងជើងនឹងប្រគំតន្ត្រីបុរាណហើយថាប្រទេសកូរ៉េទាំងពីរប្រហែលជាចូលរួមប្រគំតន្ត្រីជាមួយគ្នាវិ
ំនួនអ្នកស្លាប់នៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកអត្តឃាតនៅក្នុងរដ្ឋធានីប្រទេសអ៊ីរ៉ាក់កាលពីថ្ងៃច័ន្ទម្សិលមិញបានកើនឡើងយ៉ាងហោចណាស់ដល់31នាក់និងធ្វើឲ្យមនុស្សជាច្រើនអ្នកផ្សេងទៀតត្រូវរងរបួសការបំផ្ទុះគ្រាប់បែកអត្តឃាតនេះបានកើតឡើងនៅទីលាន Tyrant Square នៅកណ្ដាលក្រុងបាដាតនៅចំពេលកំពុងមានចរាចរណ៍មមាញឹកពេលព្រឹកព្រលឹមតំបន់នេះជាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងជាតំបន់ដែលសម្បូរពលករស្វែងរកការងារធ្វើអ្នកនាំពាក្យក្រសួងសុខាភិបាលអ៊ីរ៉ាក់លោកវិជ្ជបណ្ឌិត Saif Abender បានថ្លែងប្រាប់ VOA ផ្សាយជាភាសាខឺតថាមានមនុស្ស90នាក់បានរងរបួសហើយក្នុងនោះ3នាក់ស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរគេមិនទាន់ឃើញមានការចេញមុខអះអាងទទួលខុសត្រូវណាមួយចំពោះការវាយប្រហារនេះនៅឡើយទេប៉ុន្តែការបំផ្ទុះគ្រាប់បែកកាលពីពេលលើកមុនគឺធ្វើឡើងដោយពួកសកម្មប្រយុទ្ធជ្រុលនិយមរដ្ឋអ៊ីស្លាមរដ្ឋអាជ្ញាជាន់ខ្ពស់របស់ប្រទេសអ៊ីជូពីបានថ្លែងកាលពីថ្ងៃច័ន្ទម្សិលមិញថាបទចោទប្រកាន់ប្រឆាំងនឹងអ្នកទោសចំនួន528នាក់ដែលជាប់ពាក់ព័ន្ធនឹងបាតុកម្មប្រឆាំងរដ្ឋាភិបាលនិងត្រូវលុបចោលហើយអ្នកទោសទាំងនោះនឹងត្រូវគេដោះលែងឲ្យមានសេរីភាពនៅថ្ងៃពុធនេះលោកកេតាជោអាបេជារដ្ឋអាជ្ញាជាន់ខ្ពស់បានប្រាប់ឲ្យដឹងថាអ្នកជាប់ទោសដែលមានទំនាក់ទំនងទៅនឹងការធ្វើបាតុកម្មនេះហើយអ្នកដែលត្រូវបានគេកាត់ទោសរួចហើយមិនស្ថិតក្នុងចំណោមអ្នកដែលត្រូវគេដោះលែងនោះទេអ្នកជាប់ទោសភាគច្រើនត្រូវបានគេចាប់ខ្លួននិងចោទពីបទភេរវកម្មក្នុងអំឡុងពេលធ្វើបាតុកម្មប្រឆាំងរដ្ឋាភិបាលដែលបានចាប់ផ្ដើមឡើងនៅក្នុងតំបន់អូរេមៀកាលពីចុងឆ្នាំ2015និងបានរាលដាលទៅដល់តំបន់ផ្សេងទៀតនៅក្នុងប្រទេសកាលពីសប្ដាហ៍មុនលោកនាយករដ្ឋមន្ត្រីហៃឡេម៉ារៀមដេសាឡេបានមានប្រសាសន៍ថារដ្ឋាភិបាលនឹងដោះលែងអ្នកទោសមួយចំនួនបើទោះបីជាមានសេចក្តីរាយការណ៍ពីមុនមកថាពាក្យសន្យារបស់លោកថានឹងដោះលែងអ្នកទោសនយោបាយនោះត្រូវបានលុបចោលវិញយ៉ាងណាក៏ដោយកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer